Hello everyone សួស្តីដល់គ្នាជួបនឹងខ្ញុំម្ដងទៀតហើយនៅមេរៀនទី4ដែលនិយាយអំពី kitchen មានន័យថាផ្ទះបាយបងដែលមានខ្ញុំឈ្មោះ Khat ចំណឿនហើយបងប្អូនចង់រៀនភាសាអង់គ្លេសតាម YouTube សូមវាពីថាចំណឿន Khat បងប្អូននឹងទទួលបានពាក្យជាភាសាពាក្យមេរៀនជាភាសាអង់គ្លេសច្រើនពីខ្ញុំអញ្ចឹងដើម្បីឲ្យកាន់តែលម្អិតហើយនឹងច្បាស់នៃពាក្យនីមួយៗយើងមកមើលរូបភាពហើយនឹងសិក្សាពាក្យទាំងអស់គ្នាចានេះជារូបភាពនៃផ្ទះបាយដែលមានចង្ក្រានហ្គាមានដាក់បលិចានមានទូមានអីទាំងអស់ហ្នឹងគេហៅថាជាវត្ថុនៅក្នុងចង្ក្រានបាយដែលយើងមើលទៅឃើញមានរបស់ជាច្រើនក្នុងចង្ក្រានបាយមានដូចជាបាត់កែវចាននេះហ្នឹងអញ្ចឹងយើងមកសិក្សាពាក្យនីមួយៗនៃជាភាសាអង់គ្លេសទាំងអស់គ្នា Lesson 4 មេរៀនទី4 Vocabulary សិក្សាពាក្យ Baking tray វិជ្ជានេះមានន័យថាថាបដនំ bowl ថាវិជ្ជានេះមានន័យថាចានគោមឬចានសម្ល chopping board ថាវិជ្ជានេះមានន័យថាជ្រុញ cooker ថាវិជ្ជានេះមានន័យថាចង្ក្រាន cup ថាវិជ្ជានេះមានន័យថា fork ថាវិជ្ជានេះមានន័យថាសម fridge ថាវិជ្ជានេះមានន័យថាទូទឹកកក frying pan ថាវិជ្ជានេះមានន័យថាខ្ទះ glass ថាវិជ្ជានេះមានន័យថាកែវ grater ថាវិជ្ជានេះមានន័យថាឧបករណ៍ជូតល្ហុង juicer ថាវិជ្ជានេះមានន័យថាឧបករណ៍ច្របាច់ក្រូច kettle ថាវិជ្ជានេះមានន័យថាកំសៀវទឹក knife ថាវិជ្ជានេះមានន័យថាកាំបិត ladle ថាវិជ្ជានេះមានន័យថាវែកសម្រាប់សម្ល napkin ថាវិជ្ជានេះមានន័យថាកន្សែងជូតដៃ plate rack ថាវិជ្ជានេះមានន័យថាឧបករណ៍ដាក់ចានឬក៏យើងអាចនិយាយបានពាក្យថារាវចាន plate ថាវិជ្ជានេះមានន័យថាចានបាយ pot ថាវិជ្ជានេះមានន័យថាឆ្នាំងសម្ល rice cooker ថាវិជ្ជានេះមានន័យឆ្នាំងដាំបាយអគ្គិសនី sauce shaker ថាវិជ្ជានេះមានន័យថាក្រឡអំបិល sink ថាវិជ្ជានេះមានន័យថាឡាបូលាងដៃឬឡាបូលាងចាន spoon ថាវិជ្ជានេះមានន័យថាស្លាបព្រា spoon tube ថាវិជ្ជានេះមានន័យថាបំពង់ដាក់ស្លាបព្រា strainer ថាវិជ្ជានេះមានន័យថាកន្ត្រង table ថាវិជ្ជានេះមានន័យថាតុ tape ថាវិជ្ជានេះមានន័យថាក្បាលរមណីទឹក tray ថាវិជ្ជានេះមានន័យថា
Whisk Whisk ថាពីជានាមមានថាឧបករណ៍វេសុត Chair Chair ថាពីជានាមមានថាកៅអីឥឡូវយើងមកសួរហើយនឹងឆ្លើយសំណួរទាំងអស់គ្នា Number 1 What is this? What is this? តើនេះគឺជាអ្វី This is a parking tray. This is a parking tray. នេះគឺជាថោដឹក Number 2 What is this? What is this? តើនេះគឺជាអ្វី This is a bowl. This is a bowl. នេះគឺជាចានសម្ល Number 3 What is this? What is this? តើនេះគឺជាអ្វី This is a chair. This is a chair. នេះគឺជាកៅអី Number 4 What is this? What is this? តើនេះគឺជាអ្វី This is a chopping board. This is a chopping board. នេះគឺជាជ្រុញ Number 5 What is this? What is this? តើនេះគឺជាអ្វី This is a cooker. This is a cooker. នេះគឺជាចង្ក្រាន Number 6 What is this? What is this? តើនេះគឺជាអ្វី This is a cup. This is a cup. នេះគឺជាពែង Number 7 What is this? What is this? តើនេះគឺជាអ្វី This is a fork. This is a fork. នេះគឺជាសម Number 8 What is this? What is this? តើនេះគឺជាអ្វី This is a fridge. This is a fridge. នេះគឺជាទូទឹកកក Number 9 What is this? What is this? តើនេះគឺជាអ្វី This is a frying pan. This is a frying pan. នេះគឺជាខ្ទះ Number 10 What is this? What is this? តើនេះគឺជាអ្វី This is a glass. This is a glass. នេះគឺជាកែវ Number 11 What is this? What is this? តើនេះគឺជាអ្វី This is a grater. This is a grater. នេះគឺជាឧបករណ៍ឈូសល្ហុង Number 12 What is this? What is this? តើនេះគឺជាអ្វី This is a juicer. This is a juicer. នេះគឺជាឧបករណ៍ច្របាច់ទឹកក្រូច Number 13 What is this? What is this? តើនេះគឺជាអ្វី This is a kettle. This is a kettle. នេះគឺជាកំសៀតទឹក Number 14 What is this? What is this? តើនេះគឺជាអ្វី This is a knife. This is a knife. នេះគឺជាកាំបិត Number 15 What is this? What is this? តើនេះគឺជាអ្វី This is a ladder. This is a ladder. នេះគឺជាវែកសម្ល Number 16 What is this? What is this? តើនេះគឺជាអ្វី This is a napkin. This is a napkin. នេះគឺជាកន្សែងជូតដៃ Number 17 What is this? What is this? តើនេះគឺជាអ្វី
This is a plate rack. This is a plate rack. នេះគឺជារាវដាក់ចាន Number 18. What is this? What is this? តើនេះគឺជាអ្វី This is a plate. This is a plate. Number 19. What is this? What is this? តើនេះគឺជាអ្វី This is a pot. This is a pot. នេះគឺជាឆ្នាំងសម្ល Number 20. What is this? What is this? តើនេះគឺជាអ្វី This is a rice cooker. This is a rice cooker. នេះគឺជាឆ្នាំងដាំបាយអគ្គិសនី Number 21. What is this? What is this? តើនេះគឺជាអ្វី This is a sauce shaker. This is a sauce shaker. នេះគឺជាក្រឡអំបិល Number 22. What is this? What is this? តើនេះគឺជាអ្វី This is a sink. This is a sink. នេះគឺជាឡាបូលាងដៃកន្លំបូលាងចាន Number 23. What is this? What is this? តើនេះគឺជាអ្វី This is a spoon. This is a spoon. នេះគឺជាស្លាបព្រា Number 24. What is this? What is this? តើនេះគឺជាអ្វី This is a spoon tube. This is a spoon tube. នេះគឺជាបំពង់ស្លាបព្រា Number 25. What is this? What is this? តើនេះគឺជាអ្វី This is a strainer. This is a strainer. នេះគឺជាកន្ត្រង Number 26. What is this? What is this? តើនេះគឺជាអ្វី This is a table. This is a table. នេះគឺជាតុ Number 27. What is this? What is this? តើនេះគឺជាអ្វី This is a tape. This is a tape. នេះគឺជាក្បាលរមណីទឹក Number 28. What is this? What is this? តើនេះគឺជាអ្វី This is a tray. This is a tray. នេះគឺជាថាស Number 29. What is this? What is this? តើនេះគឺជាអ្វី This is a whisk. This is a whisk. នេះគឺជាឧបករណ៍វេយស៊ុប អរគុណសម្រាប់ការតាមដានទស្សនានៅ Channel YouTube របស់នេះខ្ញុំ សូមកុំភ្លេចជួយចុច Like និង Subscribe នៅ Channel របស់នេះខ្ញុំដើម្បីទទួលបានមេរៀនថ្មីៗជាភាសាអង់គ្លេសពីនេះខ្ញុំ ចា៎ជាចុងក្រោយសូមអរគុណសូមជម្រាបលា